ណាបាទតោះជំរាបសួរពុកម៉ែបងប្អូនអញ្ចឹងនាំពុកម៉ែបងប្អូនទៅមើលផ្ទះយើងកែហើយអឺយើងនិយាយសិនមូលហេតុអីមិនកែផ្ទះនេះអាយុ2ឆ្នាំតិចតួចហីបាទអឺហេតុអីបានសัตว์មានតិចបាទវាមានរឿងសัตว์ឬសបុកមានប្រហែលជា70ឬក៏80សបុកហ្នឹងអាយុ2ឆ្នាំជាងហើយហើយម្សិលមិញយើងនៅកពតយើងកែផ្ទះមួយអាយុ1ឆ្នាំ2ខែបាន600ជាងសបុកខ្ញុំច្រឡំបងម្ចាស់ផ្ទះគាត់ប្រាប់ខ្ញុំស្ដាប់បាន500ជាងសបុក400ជាងសបុកតែជាក់ស្ដែង600ជាងឥឡូវយើងមកមើលពីមូលហេតុផ្ទះបរាជ័យហើយបើសិនជាពុកម៉ែបងប្អូនផ្ទះអត់កើនសัตว์បុកម៉ែបងប្អូនត្រូវឆែកមើលដែរតោះឥឡូវតាមខ្ញុំចាឥឡូវយើងមើលបន្ទប់ភ្លេងនេះសិនណាអឺអានេះយើងកែសម្រួលបាន70%ណាកុំអីមកមុនហ្នឹងរៀងញ៉ៃញ៉ៃនេះប្រព័ន្ធថ្មីរបស់យើងយើងរៀបចំខ្សែ sensor មានសំណើមវិជាសំណើម auto បិទបើកសលេង auto ហើយនេះប្រព័ន្ធ ampli ចាស់យើងអត់ប្រើប្រាស់ទេតោះឥឡូវយើងចូលក្នុងវិញសាច់ការខាងក្នុងវិញមូលហេតុអីបានផ្ទះយើងអត់កើនសត្វណាតោះចាឥឡូវយើងមើលជាក់ស្ដែងសិនអាយុ2ឆ្នាំជាងហើយសបុកជាន់ខាងក្រោមប្រហែលជា4សបុកអីហ្នឹងណាហើយសបុកខ្លះសត្វហោះហើររត់ចោលហើយហ្នឹងហើយឥឡូវមកមកនេះសិនណាយើងមកមកនេះមកបន្ទប់ក្នុងបន្តិចទេអញ្ចឹងជាក់ស្ដែងសំណង់បើអត់បោកអត់អីក៏វាអត់ជាបញ្ហាដែរណាតែអានេះយើងមកកែបច្ចេកទេសទេយើងអត់ពាក់ព័ន្ធមួយសំណង់ទេសត្វអត់កើនដោយសារអីឥឡូវដូចជាន់ខាងក្រោមនេះអញ្ចឹងសលេងនេះអត់លឺទេខូចអស់ហើយសលេងនេះក៏អត់លឺដែរអញ្ចឹងបានឲ្យសត្វចូលដល់ក្នុងផ្ទះឥឡូវយើងចូលដល់ក្នុងផ្ទះសិនមកចូលដល់ក្នុងផ្ទះនេះសំខាន់សលេងនាំផ្លូវមួយជាន់នេះលឺតែមួយគ្រាប់នេះទេឥឡូវអាចដាក់កាមេរ៉ានៅចិត្តនេះក៏ក៏ដឹងដែរថារៀងលឺបាទដឹងហ៎ឃើញទេOK ហើយសលេងក្រៅពីហ្នឹងគឺអត់អត់លឺទេនេះឥឡូវចូលមកផុតផុតលេងលឺហ្មងនេះដូចសលេងនេះអញ្ចឹងលេងលេងលឺហើយណាលេងលឺអស់ហើយសលេងនាំផ្លូវនេះហើយជាមូលហេតុដែលធ្វើឲ្យផ្ទះយើងអត់មានសត្វនៅក្នុងផ្ទះហើយអានេះគ្រាប់ធំណាបើសិនជាលឺវិញណាលះនិយាយស្ដាប់អត់បានទេបាទអានេះគឺគ្រាប់ធំអញ្ចឹងអានេះកត្តាទី1ដែរកត្តាសំខាន់ដែលធ្វើឲ្យក្នុងផ្ទះវិជ្ជាកម្មយើងអត់មានកំណើនសត្វនៅក្នុងផ្ទះOK តែប៉ុណ្្នឹងឯងអញ្ចឹងចាំខ្ញុំចែកម្លែកវីដេអូផ្សេងផ្សេងទៀតជម្រាបលា។